យុវវ័យសម័យនេះមានទំនាក់ទំនងស្នេហាបានល្អណាស់គួរឲ្យរីករាយមែនទែនតែសូមកុំឲ្យទំនាក់ទំនងស្នេហានោះคล้ายទៅជាអាវុធពិសប្រហារបេះដូងដូចជាស្នេហាទុំទាវnênទាំងពីរមានការអីលោកគ្រូខ្ញុំប្រកាសណាទាំងពីរមកសុំប្រណិប័តលាលោកគ្រូទៅលក់តោកនៅឯស្រុកឆ្ងាយទៅស្រុកឆ្ងាយជួញដូរបានល្អជាងក៏ទៅចុះតែគ្រូសូមផ្ដាំផ្ដាច់កុំទៅរវល់អំពុលលេងសាច់បង្គាប់បីនិងស្រីញីប្រយ័ត្នមានដំណៀលដល់គ្រូខ្ញុំប្រកាសណាទាំងពីរនឹងចងចាំពាក្យទូន្មានរបស់លោកគ្រូលក់តោកអស់ពីណាខ្ញុំប្រកាសណានឹងប្រញាប់មកវិញភ្លាមថ្ងៃខ្ពស់ហើយប្រញាប់ទៅចុះយយានតាពុទ្ធយាមលេសាកាណាចិត្តតកូនបានងវិជយោចយាចយាមាយកលេបារាតែបតើបាករេអបិស័យកែសាពពន្ធអនាងអាកាបាតាបមតសសញ្ញាកាតាសម្ញាកल्याងសពវិអតាសហតតាំណោសមហតចតយាថាប្រាមចារៃសពត្យាកណាកាយកាមាងវិចាកាមាងបត្យាកណាបត្យាកណាចាអ្នកម៉ែតែបត្យាកណាបត្យាកណានិកាទវានលភ័ន្តាថេបត្យាកណាសាធុចៅស្រីពេលនេះជាពេលចូលមលុបរបស់ចៅស្រីហើយត្រូវរៀបចំចរិយាមាយាទចាប់ពីថ្ងៃនេះតទៅឲ្យបានល្អទាំងការដេកដើរឈរអង្គុយហើយនេះច្បាប់ផ្សេងនឹងច្បាប់ស្រីដែលចៅត្រូវអានដើម្បីប្រតិបត្តិខ្លួនឲ្យពេញអង្គជាកុលស្ត្រីណាចៅណាល្អហើយអ្នកផាន់អើយមើលជួយណែនាំកូនផងចាលោកអាចារ្យណែទាវកូនម៉ែបានលើលោកតានិយាយទេកូននៅក្នុងបន្ទប់កូនត្រូវប្រកាន់ខ្ជាប់កុំចុះដើរលបលួចចេញទៅក្រៅបន្ទប់ឬទេចាអ្នកម៉ែបើមានការអីនោះគេចាំបំរើកូនណែនោះហុចទឹកឃ្មុំនិងល្មៀតឲ្យអ៊ំចាហើយយកល្មៀតនោះចុះជួយលាបគ្នាណាចាលោកអ៊ំលាបឲ្យសពកន្លែងឬទេចាលាបទៅហើយស្បែកភ្លឺហើយទន់រលោងយើងជាកុលស្ត្រីបើនិយាយស្ដីកុំឲ្យវាលឺខ្លាំងពេកណាហើយពេលសើចក៏កុំឲ្យលឺខ្លាំងដែរឃើញប្រុសប្រុងកុំឲ្យរឹកកុំឲ្យពៀកុំឲ្យភ្នែកវានាំឲ្យមានឈ្មោះអាស្រូវដល់ពូជដល់អំបូរយើងណាកូនណាទាវចាំស្ដាប់ណាម៉ាក់នឹងសូត្រច្បាប់ស្រីឲ្យកូនស្ដាប់ភ្លើងក្រៅកុំនាំទៅក្នុងឲ្យឆេងបំផ្លុងនឹងផ្លុំបងកាន់លើងក្នុងមិនប្រុងប្រយ័ត្ននមើបងកាន់ឲ្យឆេងអាវហើយកច្រាប់នាំគ្នាទៅដេកទៅអូននៅបងកុយថ្ងៃនេះមិនក៏ស្ងាត់ម្លេះស្ងាត់មែនតើមនុស្សម្នាទៅណាអស់ហើយបើ
បានជាស្ងាត់ឈឹងបែបនេះប្រើតែទិញក្តាប់ក្រូចឆ្មាអីមួយក៏មិនបានដែរនេះណាមែនហើយឬក៏គេទៅធ្វើបន់តែបើសិនជាគេទៅធ្វើបន់ក៏មិនគួរអស់ពីផ្សារបែបហ្នឹងដែរឈប់លក់ឈប់ដោមើលចាស់ដូចជាប្លែកប្រហែលជាគេនាំគ្នាទៅស្ដាប់លោកសូនមុនទេដឹងអើយកចាប់មើលកចាប់អូយបើទៅស្ដាប់លោកសូនមុនហ្នឹងមិនក៏អស់ពីផ្សារយ៉ាងនេះមែនហើយមែនទេណូណាអូបើចង់ដឹងយើងនាំគ្នាទៅសួរគេព្រៀងទៅអ៊ំម៉ាអូយមនុស្សម្នាក់គេទៅណាអស់ហើយអ៊ំដូចជាចៅលួចសេះអញ្ចឹងអ៊ំគេសម្រាប់ឈប់លក់អស់ហើយណាក្មួយគេរវល់តែទៅស្ដាប់នេនទុំស្មូតនៅខាងនោះព្រោះណាស់ខាងនោះឲ្យអ៊ំចាអូយព្រោះណាស់អូយកចាប់ឲ្យមិនទៅស្ដាប់ណាស្មូតទេបើចង់ស្ដាប់ស្មូតស្ដាប់យើងស្មូតវិញល្អជាងព្រោះជាងអូខ្ញុំមិនស្ដាប់បង្កយឯងស្មូតទេខ្ញុំទៅស្ដាប់លោកស្មូតវិញព្រោះជាងមកអ៊ំលោកឆាប់ហើយណាយីវាចាំមើលឯកោព្រាមមោមានព្រាមមួយឈ្មោះជុជុងប្រទាចារូងអន្តកាសកុំទៅដោងហោកច្រមកកោងហោងរូងសុទ្ធតែឆ្អឹងហឹងសក់រឹងក្រញ៉ាអូយព្រោះម្លេះលោកចាំឲ្យលោកអ៊ំនិមន្តលោកទៅស្មូតនៅផ្ទះហើយកោងហើយបរោះស្អីប៉ណ្ណឹងខ្ញុំស្មូតបរោះជាងនឹងទៅទៀតក៏មករំខានមកស្មូតស្អីខ្ញុំកំពុងបរោះផងចាំមិនហើយកូនខ្ញុំនៅស្ងៀមសិនទៅណែគឺខ្ញុំមានរឿងមួយចង់ប្រាប់អ្នកណាវិញមកខ្ញុំនិយាយវិញណែនៅអត់សានណាមានមួយអង្គស្អាតចាសំឡេងនៅពីរោះដូចសេចព្រោះណាកាយអញ្ចឹងអូយស្ងេះស្ងោលោកចង់ស្រក់ទឹកភ្នែកហ្នឹងហើយជើព្រមជួលដល់បេះដូងមែនហើយមនុស្សម្នានៅផ្សារណាឈប់លក់ឈប់ដូរអ្នកមកទិញនោះក៏មិនលក់ឲ្យដែរព្រោះរវល់ទៅស្ដាប់នេននោះស្មូតគ្រប់គ្នាណាអូយសំបីតែយាយចាស់ណាក៏ដកកចំហមាត់ធ្លាក់កាក់ស្លាជ្រុះកញ្ចក់ឆ្នាំអស់ដែរពិតជាអស់ចាមែនណាអោចាលីគ្រឹស្នានឹងហើយសំឡេងនឹងហើយពីរោះដូចឆ្កែលូអញ្ចឹងតែប្រាប់ថាសំឡេងពីរោះខ្ញុំមិនថាទេតែរូបឆោមនោះសង្ហាមិនសង្ហាសង្ហាមកដែរកុយចាកញ្ចក់មហាមិនគិតតែធ្វើទេប្រកប្រាច់តែរឿងប្រុសនៅហ្នឹងហើយចាទៅហើយលោកអ៊ំយ៉ាប់មែនកញ្ច្រាប់នេះឲ្យទៅផ្សារឲ្យទៅទិញម្ហូបបាយជាត្រឡប់មកវិញទៅជែកទៅចោចរឿងគ្មានបានការហើយចាំមិនកូនចង់ឲ្យអ្នកម៉ែទៅមើលតើប៉ិតដូចពាក្យបងគាត់និយាយទេទៅមើលធ្វើស្អីកូនចង់ឲ្យអ្នកម៉ែនិមន្តនេននោះមកស្មូតនៅផ្ទះរបស់ជើងបានម្ដងហេតុអីក៏កូនចូលចិត្តស្ដាប់លោកស្មូតអញ្ចឹងហ៎កូនចូលចិត្តរឿងស្មូតមានចិត្តជ្រះថ្លាក្នុងព្រះពុទ្ធសាសនាក្រែងបានកុសលផលបុណ្យទៅជាតិមុខម៉ែធ្លាប់ត្រៀមប្រដៅកូនថាការស្ដាប់លោកទេសនាឬក៏ស្មូតក៏ដូចជាការធ្វើបណ្ដែតមែនទេអ្នកម៉ែគ្រាន់តែប៉ុណ្្នឹងទេកូនបើកូនចង់ស្ដាប់ល្ងាចនេះបើលោកទំនេរម៉ែនឹងនិមន្តលោកមកណាចាស់អ្នកម៉ែអូយល្អណាស់ត្រូវចិត្តមិនតែម្ដងឲ្យលោកអ៊ំឲ្យគេចាប់ទៅនិមន្តខ្លួនឯងតែម្ដងទៅណាលោកអ៊ំណាស្អីហ្នឹងគេច្រាប់ចាត្រីហ្នឹងណាលោកអ៊ំកូនទាវស្វល់តែគិតទៅណាហ្នឹងចាំម៉ែទៅនិមន្តលោកមកណាកូនព្រះសូរិយាអើយព្រះសូរិយា
មន្តស្នេហ៍ ណែនៅឲ្យស្ងៀមតែមើលខ្ញុំកំពុងតែ មក ស្ដាប់ ពេញមកល្ងាចទៅហើយទឹកដមសំឡេងដឹងតែពីរោះដដែលសង្ហាន់ណាស់ទាវទៅញឹមក្នុងបន្ទប់ទៅលោកកូននឿយពេញមួយថ្ងៃទៅហើយនិមន្តគង់សម្រាប់សិនទៅលោកបងនិមន្តឆាន់តែសិនទៅអរគុណញោមដែលយកចិត្តទុកដាក់ ក្នុងនាំគ្នាធ្វើស្អីហ្នឹងស្រីកំមុំមិនត្រូវធ្វើខ្លួនបែបហ្នឹងដាក់ប្រសងទេណាតាំងពីនិមន្តមកពីត្បូងឃ្មុំវិញលបងដូចជាដានដងដល់ហើយបែបនេះច្បាស់ជាតាក់ទងនឹងបញ្ហាបេះដូងទីដឹងតែជាកូនកំមុំអ្នកណាទៅដែលខាត់បេះដូងលបងនោះកូនញោមម្នាក់ស្អាតទន់ភ្លន់ខាបយកបេះដូងឲ្យបំភ្លេចមិនបាន ដើរមិនលែងវៃយើងឈឺក្បាលយើងរួយភ្នែកសឹងងាប់ឲ្យដើរវិញក្បាលឯងណាត់យើងមកធ្វើអីណាត់ឲ្យមកមើលស្រីស្អាតតែគេនាំគ្នាមកទឹកនៅត្រង់ហ្នឹងទៅអូយដើមទ្រូងពឹងហំចង្កេះមូលខ្លំត្រគិរិចសាយល្អមើលណាស់ពិតជាស្អាតមែនទេហើយឯងយល់យ៉ាងម៉េចដែរយល់ថាឃើញនឹងគេថាឃើញរៀងឲ្យសឡូនគួរឲ្យស្រឡាញ់ហ្នឹងហើយមួយទៀតឲ្យស្អាតណាស់ហើយចុះឯងបានស្រមៃឃើញថារូបរាងរបស់នាងអត់ដែលត្រសែនលើវេហានៅចំពោះមុខយើងធ្វើឲ្យយើងមានសេចក្តីសុខឯងមិនចូលចិត្តទេអីមកមួយទៀតហើយដើមទ្រូងអូយចង់រៀងរឿងអីថាមិនចូលចិត្តខ្លាំងអីគឺយើងចង់ចិត្តនៅពេលដែលឃើញនាងតែទឹកខ្លួនជោគហ្នឹងមកមួយទៀតហើយជឹងកេះរៀងទៅណាយើងគេនោះអាចដាក់ខ្លួនអូមកចាស់ជីវិតយើងមកដល់អ្វីមកចាស់ណែខ្ញុំក៏មកតែប្រឡំចិត្តមកតែឯងចឹងកំបាច់លោកម្ចាស់ទៀតហើយលោកម្ចាស់តាមសន្យាឯងត្រូវតែប្រាប់រឿងសម្ងាត់របស់ឯងឲ្យយើងដឹងហើយចូលវាមានតាក់ទងឲ្យនឹងការជីសេះដែរទៅលោកម្ចាស់ភ្នាល់គ្នាបើខ្ញុំឈ្នះឯងត្រូវប្រាប់ការសម្ងាត់ដល់ខ្ញុំបើខ្ញុំចាញ់ខ្ញុំជប់លៀងស្នាឯងមួយអាទិនអូលោកម្ចាស់ជីសេះភ្នាល់គ្នាមិនបាច់ទេដឹងអីលោម្ចាស់ទៅតែជីចាំមិនត្រូវជីតែហ្មងក្រែងឯងប្រកែអួតអាងថាធ្លាប់ជាមេតបសេះពីមុនមកអូយលោកម្ចាស់អើយកាលពីមុនខ្ញុំធ្លាប់ជាមេតបសេះប៉ុន្តែឥឡូវខ្ញុំខានជីយូយីមកហើយនឹងលោកម្ចាស់ជីមិនកើនទៅបើមិនជីទេសន្មតថាចាញ់តែម្ដងអូចាញ់ហើយត្រូវតែយកការសម្ងាត់ប្រាប់ខ្ញុំតែខ្ញុំណែចាំឡើងជីសេះព្រាមទៅជីសេះនៅអួតអាងដល់ណាគ្រាន់បើណាស់ហីឡើងជីសេះទៅឥឡូវមួយក្រៃអួតជីដែរជីទៅខ្លាចធ្លាក់មកកងាប់បានតែអួតអាងគ្មានបានការអីទេកចាស់កុយអើយកចាស់កុយឡើងក្រែងឯងនេះគ្រាន់បើណាស់បើវាគ្រាន់ដោយសម្ដីទៅកុំអាសម្ដីផ្សេងអាការអនុវត្តវាផ្សឹងតែលឿនឡើងមើលឆាប់ឡើងទៅរវល់ឲ្យបែរទៅខាងមកឆាប់ឡើងទេលេងមួយណាមបានលេងមួយកុយចាំតែចាញ់ដែរចាំមើលឥឡូវ
ធ្លាក់ហើយគាត់ឆាប់ឡើងជិះស្អីមកបងកុយបងកុយជួយណាស់កូនយ៉ាងម៉េចហើយបងកុយនៅឃើញទេខ្លាញ់គាត់ថាចំណាប់ណាស់មិនធ្លាក់អញ្ចឹងបានហើយសេនោះកាចពេកអូយសំវណ្ណអាលោកម្ចាស់អើយខ្ញុំជប់ជាប៉ុណ្ណឹងបានហើយណាលោកម្ចាស់ថ្ងៃក្រោយកុំអួតអាងខ្លាំងពេកណាអូលោកម្ចាស់ខ្ញុំមិនមែនអួតទេកាលពីមុនខ្ញុំជីបកែបើឥឡូវមិនដឹងយ៉ាងម៉េចបានខ្ញុំអត់ចេះជីបើមិនចេះប្រាប់ថាមិនចេះទៅកុំអួតអាងលោកម្ចាស់ទេត្រូវស្ដីណាហូតដល់កែងឯងពិនិត្យលាក់ស្ដីគ្មានបានកាត់សោះទីបាត់របស់ខ្ញុំនៅណាខ្ញុំនៅណានៅណានោះតែហើយទៅស្ងាត់ល្អណាស់ចាប់មួយណាទៀតទៅរបស់ព្រៀនរីណាព្រៀនរីណាំឃើញជួយប្រាប់ខ្ញុំបន្តិចទៅមើលក្រមុំដែលនិយាយនោះជាកូនចៅនរណាគេទៅបើស្អាតមែននោះខ្ញុំឲ្យលោកពុកណែម៉ែខ្ញុំចូលស្ដីដណ្ដឹងប្រាប់ខ្ញុំមកប្រាប់មកប្រាប់ខ្ញុំភ្លាមមកប្រាប់មកលោកម្ចាស់កុំអានតែសារពេកណាលោកម្ចាស់គឺថានៅណពិតជាអញ្ចឹងមែនហើយពុកខ្ញុំជាកូនចៅវាយខេត្តបើយកភរិយាត្រូវតែយកស្រីដែលស្អាតដាច់គេគួរឲ្យស្រឡាញ់ថែមតែមានទ្រព្យទៀតផងម្ដាយគេមានទាំងទ្រព្យធនហើយរូបក៏ស្អាតមិនចាញ់កូនកំមុំប្រមាណដែរគឺពិតមែនហើយល្បីថានាងទាវស្អាតណាស់កូនលោកប្តីល្មមដល់ពេលកូនយើងហើយនៅខ្ញុំគ្មានបញ្ហាទេវាស្ថិតនៅលើកូនងួនតើត្រៀមខ្លួនហើយខ្ញុំបានត្រៀមទាំងកាយទាំងចិត្តឲ្យលោកពុកបានអញ្ចឹងលោកពុកណែម៉ែប្រញាប់ទៅដណ្ដឹងឲ្យខ្ញុំថ្ងៃស្អែកនេះតែម្ដងទៅអូមែនហើយលោកម្ចាស់លោកម្ចាស់ហើយឆាប់ទៅស្ដីដណ្ដឹងភ្លាមទៅលោកខ្ញុំនិយាយលោកម្ចាស់ឆាប់ទៅដណ្ដឹងទៅនេះរឿងចាស់នាងមូខ្លាំសំនឹងអ្នកប្រុសខ្លាំងណាស់សំឆ្លាក់ទៅបានជម្រាបលាសូមជម្រាបអស់លោកមេបានាងខ្ញុំតំណាងឲ្យលោកអុកញ៉ាអជូននិងលោកជំទាវមកនេះគឺសូមស្ដីដណ្ដឹងនាងទាវឲ្យទៅលោកម្ចាស់មើលងួនតើលោកមេបាលោកយល់យ៉ាងណាដែរអូយរាប់ថាជាសំណាងរបស់នាងខ្ញុំនិងកូនខ្លាំងណាស់ដែលលោកម្ចាស់អជូនបានផ្ដល់កិត្តិយសនិងមាសពេជ្រកែវកងដល់សន្ធឹកសន្ធាប់បែបនេះគ្មានបញ្ហាអីទេនំវាមិនដែលធំជាងនាងឡើយបើអញ្ចឹងចាប់ពីពេលនេះតទៅនាងទាវត្រូវបានខ្លាយជាគូដណ្ដឹងរបស់លោកម្ចាស់មើលងួនហើយអូយចាអូនទាវអ៊ំស្រីបានលើកអូនឲ្យទៅមើលងួនហើយមិនព្រមលើកខ្ញុំឲ្យទៅគេលោកអ៊ំធ្វើបែបនេះមិនត្រឹមត្រូវទេមិនសាកសួរចិត្តកូនអញតិចសោះហេតុអីក៏លោកអ៊ំក៏ធ្វើបែបនេះទោះជាយ៉ាងណាក៏ខ្ញុំមិនព្រមដែរពេលព្រោះថាបេះដូងហើយនឹងចិត្តរបស់ខ្ញុំបានប្រកបជនមកទៅរួចទៅហើយអូនទាវស្ងប់អារម្មណ៍សិនទៅចាប់ពេលនេះយើងគិតធ្វើយ៉ាងម៉េចទៅគ្រប់យ៉ាងគឺស្ថិតនៅលើអូនទាវតែម្នាក់គត់យើងជាមនុស្សស្រីដូចគ្នា
អ្វីដែលសំខាន់បំផុតគឺភាពបរិសុទ្ធត្រូវប្រកល់ជូនបរិសតែម្នាក់គត់ដែលយើងស្រឡាញ់ក្នុងឆាកជីវិតតែមួយប៉ុណ្ណោះខ្ញុំប្រកាសណាមកសុំលាលោកគ្រូដើម្បីចាក់សិក្ខាបទព្រោះតែមើលម្ដាយឈឺធ្ងន់មិនបាច់កុហកគ្រូទេជើងលេខឆ្លើយថាឯងមានការពាក់ព័ន្ធជាមួយនឹងស្រីញីពេជ្រអាចសឹកក្នុងខែបោះបានចំណែកឯងត្រូវរងចាំដល់ខែពិសាប៉ុន្តែមិនបាច់តែស្គាល់ស្អីទេហាមសឹកជាដាច់ខាតបើឯងមិនជឿគ្រូទេណែជើងលេខឯងវាជន់ទៅលើស្លាប់tiêu trên khi mà lột hành nữaខ្ញុំប្រកាសណាសូមកម្មាទោសពីសំណាក់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃនិងព្រះគុណម៉ែខ្ញុំប្រកាសណាមិនអាចទប់ចិត្តខ្លួនឯងតទៅទៀតបានឡើយគេដល់ផ្ទះបែបនេះគេពិតជាឆ្កល់ស្លាប់ហើយតែបងជឿថាទាវប្រកាសជានឹកដល់បងដូចបងនឹកដល់នាងដែរនឹកគ្រប់ដង្ហើមចេញចូលទាំងអស់សង្ឃឹមថាអញ្ចឹងទៅចុះនៅទីនេះធ្វើឲ្យទៀតយកប្រឡប់ហើយគួរតែត្រឡប់ទៅវិញទៅរួចចុះសំទាំងអស់គ្នាមិនក៏មិនទៅព្រះដំណើរទៅព្រះកងអាចារ្យ
ចុះលោកមានតបទាំង3 ក៏ណាត់ថ្លៃពិសេស លោកជាវាវាំងចង់តាណាយើងមិនតបបញ្ជាលោកទៅទេរឿងជ្រើសរើសស្នំឯកនិងអ្នកស្មូតឯកនោះយ៉ាងម៉េចទៅហើយ លោកមន្ត្រីបតាមខ្ញុំយល់ជាគួរតែរកស្នំឯកថ្វាយព្រះអង្គទៅទៀតបាទ តើវាយហើយខ្ញុំក៏រកអ្នកចម្រៀងឯងមកថ្វាយព្រះអង្គឲ្យបានឆាប់ៗដូចគ្នាដែរចង់ជួបអូនទាវខ្លាំងណាស់មុននឹងចូលទៅធ្វើជាអ្នកចម្រៀងប្រចាំព្រះរាជវាំង មិនក៏ស្គាល់ម្ល៉េះ អរគុណបង បាទអញ្ជើញ អូនពេញតាមមើលតែប្រហែលយកផ្ទះនេះហើយ មិនក៏ស្គាល់ម្ល៉េះបង បងនៅសម្លេងអ្នកណានៅក្រោមផ្ទះបងទៅមើលបន្តិចមើលលោកតាត់មករកអ្នកណាគេអ៊ំស្រីគាត់មិននៅទេគាត់ទៅវត្តស្ដាប់លោកទេសនាបាត់ហើយពេលល្ងាចទៅត្រឡប់មកវិញ ខ្ញុំមកនេះបំណងទី1គឺចង់ជួបនឹងបងណូនឹងណានឹកឃើញដល់ថ្ងៃមួយដែលបងណូប្រគេនទឹកឲ្យខ្ញុំឆាន់នៅឆ្អែតរហូតដល់ថ្ងៃនេះតែម្ដង ហើយលោកបងតុំលោកបងពេជ្រអនទានៅខាងលើឯណោះ ខ្ញុំស្មានថាបងណូមិនយល់ចិត្តខ្ញុំ ថាម៉េច ហើយបំណងមួយទៀតគឺនឹកដល់ម្ចាស់ផាហុំហើយនឹងដន្លាប់ដែលប្រគល់ដល់ដួងចិត្តខ្ញុំរហូតដល់ជំរុញឲ្យខ្ញុំបញ្ញាផ្សឹង អញ្ចឹងសុំចេញឡើងទៅខាងលើទៅអេលោកបងពេជ្រលោកបងនៅចាំត្រង់នេះសិនហើយតែជិតចាំខ្ញុំត្រឡប់មកវិញណា ណូ ចុះលោកបងមានផោះតាំងអីបានជាហ៊ានអះអាងថាផាហុំចង់ខ្ចប់នឹងដួងចិត្តនោះ ដោយសម្ព័ន្ធមេត្រីភាពដោយស្នាមញញឹមដោយដៃដ៏ទន់ស្រឡោ វាចារបស់អ្នកស្មូតផ្អែមពីរោះគ្រប់មាត់តែម្ដងហើយកុំផ្អែមពេកប្រយ័ត្នសម័យរួមទៅ ទោះបីជាយ៉ាងណាក៏ជាសទ្ធាជ្រះថ្លាមកចងរឹតបេះដូងរបស់បងដែរ ខ្ញុំថ្វាយដល់ចិត្តជ្រះថ្លាមិនសម្រាប់អ្នកណាមួយឡើយ តែយ៉ាងណាក៏វាបានផុសចេញពីដួងចិត្តនិងសេចក្តីប៉ងប្រាថ្នារបស់អូនដែរ អូយឈ្ងុយស្ករថ្នាក់ដល់ហើយចាំខ្ញុំទៅធ្វើបងឯងមកជួយលោកបង យកទៅឲ្យបងពេជ្រល្អជាង បងពេជ្រខ្ញុំបានធ្វើបងឯងជួយលបងតែបងពេជ្រចូលចិត្តទេ ហេតុអីក៏ត្រូវចូលដល់ក្នុងបន្ទប់បងទុំ ព្រោះតែបងចង់មកសារភាពពីទំហំបេះដូងនៃភាសាស្នេហ៍របស់បង ស្នេហាមានន័យយ៉ាងម៉េចទេ មានន័យថាបងចង់អបអូនឲ្យអូនមានការកក់ក្ដៅនឹងណា រងាបងទុំ រងាបេះដូងនឹងណាអូនទាវ ធ្វើម៉េចឲ្យបាត់រងា អោ បងទុំដៃរបស់បងមានមុនអ្វី មុនស្នេហ៍ ហើយណា បន្តិចទៀតវានឹងបាត់ទៅវិញហើយ
អ្វីទៅដែលធ្វើឲ្យបាត់បងទុំ ត្រូវសាកមើលដឹងហើយ អូនស្រឡាញ់បងណាស់បងទុំ បងក៏ស្រឡាញ់អូនដូចគ្នា ទោះជាមានឧបសគ្គយ៉ាងណាក៏ដោយបងទុំកុំបោះបង់ចោលអូនឲ្យសោះណាបងណា ក្តីស្នេហារបស់បងបានប្រគល់ជូនអូនអស់ហើយជូនអូនជាលើកទី1ហើយក៏ជាលើកចុងក្រោយរបស់បង លោកនេះបាត់គ្មានបងទុំទេក៏គ្មានអូនទាវនៅលើលោកនេះដូចគ្នាដែរ គ្មាននរណាម្នាក់មកបំបែកបំបាក់ស្នេហារបស់យើងទាំងពីរបានឡើយ បងពេជ្រចាំត្រង់នៅសិនហើយណា ឲ្យតែទិញតឡាចទៅទិញឃ្លុកកាចាស់យកមកធ្វើអីឆ្ងល់ដែរ ហើយចុះអាណាតែដឹងទៅបើឃើញឃ្លោកនឹងវាធំជាងតឡាចបានទៀត ចុះសិនតន់អាយតន់អាយ មិនឲ្យឡើងមិនមនុស្សស្រីទៅមិនឲ្យឡើង ស្រែកទឹកឲ្យចាំមកផ្លែសិនចាំខ្ញុំទៅយកមកឲ្យបង អូស្អី មើលចោះឆ្លេឆ្លាឆ្លេឆ្លា វាឆ្ងល់មែនទេណាឲ្យឡើង ណាទឹកមកដល់ឲ្យបងទឹកឲ្យប្រសាទៅហាណែបងណាវីបងហើយមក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 lại mình tên những ngày nhà nào màu màu men cho mà cái chuyện màu hơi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  ông màu hơi màu hơi Sao cái nè chuyện màu hơi màu hơi cái chập anh nam tử cái ông nắng ông nắng màu quạt chỉ nè màu luôn ấy còn mà xua như thế này nào mà hái nè na kì cho tụi mình tới mặt vừa sấy lập ông tụi mình tự lên tụi mình cho tụi mình ơi lập ông ôi thả tụi mình thứ mặt vừa sấy sấy nắng hả điền nôជំរាបសួរអ្នកម៉ែ លើកដៃថ្វាយព្រះទឹកនេះមករកអ្នកណាដែរ បានខ្ញុំមកជួញដូរជាមួយនឹងប្អូនធွာរបស់ខ្ញុំហើយក៏ឈៀងមកលេងជាមួយអ្នកម៉ែ អូអញ្ចឹងទេ ព្រោះកាលពីមុនខ្ញុំធ្លាប់មកស្មូតជូនអ្នកម៉ែស្ដាប់នោះអី អូហូគឺជាលោកកូនទុំទេណែលោកកូនអេមកចូលក្នុងសិនមកចូលមក បានអ្នកម៉ែ ជំរាបសួរអ្នកម៉ែ ថ្វាយព្រះនឹងជាប្អូនធွာហ្នឹងឯង បានអ្នកម៉ែ អញ្ចឹងមកអង្គុយមកអានេះជើញស្លាមមនុស្សទៅលោកកូន បាទ ជើញអរគុណ ចង់មកសម្រាប់ប្រហែលថ្ងៃ បានអ្នកម៉ែខ្ញុំចង់មកលេងអ្នកម៉ែបានយូរតែមានកិច្ចការសំខាន់ត្រូវចូលគាល់ព្រះរាជា ចូលគាល់ព្រះរាជាល្អណាស់កូនពិតជាមានបនខ្ពស់ហើយ បាទខ្ញុំ ជំរាបលាអ្នកម៉ែ ជំរាបលាអ្នកម៉ែសិនហើយ ចាជឿនឲ្យសុខសប្បាយណា
អូយរាសីយើងថ្ងៃនេះឡើងខ្ពស់ឲ្យត្រដែតគូទាយថាថ្ងៃនេះយើងត្រូវដល់គូព្រេងហើយអូនចាំឲ្យចុះបងកុយនេះយកទៅទុកនៅណាលោកអូយជួយមិនបានទេមនុស្សកញ្ចាស់ភ្លេងក៏តូចរួចថ្ងៃនោះក៏ជ្រួញក្បាលពោះក៏កំប៉ោងចឹងនោះចាំមើលណាចាំមើលពេលដែលគេច្រាប់បាំឡើងជាធំត្រនំខ្ពស់ចាំគេច្រាប់នេះគិតមើលសិនគិតមើលយ៉ាងម៉េចពិចារណាថានឹងយកបងកុយធ្វើជាខ្ញុំកាជះខ្ញុំអូនចាំឈប់សិនអូនអត់ជឿម៉ាណេះអូនទីថ្ងៃនេះណាយើងទាំង3នាក់នេះគឺត្រូវមានម្នាក់ជាអ្នកមានលៀបមានភ័ព្វសំណាងហើយមកឡើងចឹងមកអូនណូគឺថាបើសិនជាមិនអូនណូទេឡើងបើក៏អូនទាវហើយបើសិនជាមិនមែនអូនទាវទេក៏កិច្ចច្រាប់ខ្ញុំនេះដែរជាអ្នកមានសំណាងគេឯងចឹងពុតណាពេលទៅមើលខ្ញុំកុំដាក់តាមខ្ញុំទៅបាយអូនអត់បានខ្ញុំឈប់ផងមិនបាននេះទៅដែរណែអីមកណែលោកម្ចាស់ខ្ញុំជាមួយស្រីនោះអត់មានតាក់ទងជាមួយគ្នាទេលោកម្ចាស់កុំយកទោសបីខ្ញុំឲ្យលោកម្ចាស់យើងមិនយកទោសអីអញទេយើងបានបើកងបើកខ្មុំចិត្តមួយនគរទៅហើយតើនៅត្បូងឃុំនេះមានកូនក្រមុំនរណាស្អាតដូចគេដែរទេអូយចឹងឯងទេឲ្យលោកម្ចាស់ក៏មកបែអត់បាននិយាយពីរឿងស្រីស្អាតវិញនៅមកពោជើងខាខេត្តត្បូងឃ្មុំនេះគឺមានតែនាងទាវម្នាក់ទេដែលស្អាតដាច់គេនៅមិនថាចាស់ក្មេងទេគឺនាំគ្នាទៅប្រឡំសំស្នេហ៍នាងគ្រប់គ្នាតែនាងបានភ្ជាប់ពេកជាមួយនឹងលោកម្ចាស់មើលងួនកូនលោកអុកញ៉ាអជូនបាត់ទៅហើយលោកម្ចាស់មិនបាច់បារម្ភទេគ្រាន់តែរឿងការភ្ជាប់ពីនឹងថ្លៃចំនួនកំពេចកំប៉ុកគ្មានបញ្ហាទេសំខាន់គឺត្រូវបំពេញតាមព្រះរាជបំណងរបស់ព្រះរាជាឲ្យបានលោកមេតសូមជើញលោកមេតយើងដឹងថាទាវជាស្រីរូបស្អាតអ្នកណាក៏ប្រាថ្នាចង់បានគ្រប់គ្នាគ្រាន់តែរឿងភ្ជាប់ពីប៉ុណ្ណឹងចង់ផ្ដាច់ពេលណាក៏បានគ្មានបញ្ហាទេតើជ្រើសរើសយកមួយណាចង់ជ្រកអាចជំនឿឬក៏ចង់ឡើងអង្គុយលើគ្រែស្នែងដឹងទេថាការជំទាស់នឹងព្រះរាជបញ្ជាមានទោសប៉ុណ្ណាដែរទេឬមួយក៏ចង់សាឡបងខ្ញុំគិតច្រើនពេកខ្ញុំឲ្យសៅមកគិតថាយើងទៅបានល្អហើយរូបសម្ផស្សយើងមានតម្លៃនឹងជួយជំរុញឲ្យយើងមានភ័ព្វវាសនាខ្ពស់ហើយក៏ចាក់ឆ្ងាយពីមិនងួនទៀត
អ៊ំស្រីសូមអ៊ំស្រីជើញធ្វើដំណើរទៅឲ្យបានសុខណាអ៊ំ ពេលអ៊ំមិននៅមើលផ្ទះសម្បែងបានល្អផង បាទ គេច្រាប់ចាស់លោកអ៊ំចេញតែបានសុខតោះកូនដល់ពេលហើយ លោកម្ចាស់លោកជំទាវសូមលើកទោសឲ្យខ្ញុំផង តែខ្ញុំត្រូវអាប់អន់កិត្តិយសកូនខ្ញុំត្រូវខូចចិត្តហេតុអីក៏ត្រូវមកជួបនឹងរឿងក្តៅក្រហាយបែបនេះដោយសារតែការមិនទទួលខុសត្រូវលោភលន់និងមាសប្រាក់បនស័កកិត្តិយស លោកម្ចាស់អរជូននិងលោកជំទាវរឿងដែលកើតឡើងគឺព្រះរាជបញ្ជាដែលនាងខ្ញុំមិនអាចបដិសេធបានសូមទានមេត្តាអធិស្ឋានផងចុះ ព្រះរាជបញ្ជាហើយចុះអ្នកបានសម្រេចចិត្តលើកនាងទាវឲ្យទៅកូនងួនទៅហើយមិនក៏មិនប្រាប់លោកមេតបទៅថាកូនមានគូទៅដឹងទៅហើយ បានហើយលោកប្តីណែឈប់យំទៅណានែ យំធ្វើអីទឹកភ្នែកមិនអាចលុបលាងកំហុសបានទេហើយ លោកប្តីមិនគិតពីតំណែងជាច្បាយខែទេ ព្រោះតែគិតនឹងហើយបានជាសុខចិត្តមកទទួលយកការអាម៉ាស់បែបនេះ អូណែទុកមកដល់ហើយនោះ បំភ្លេចចោលទៅកូនមិនខ្វះទេក្បំខែត្បូងឃ្មុំមានកកូ សូមក្រាបថ្វាយបង្គំព្រះករុណាជាអម្ចាស់ជីវិតតម្កល់លើត្បូងតាមព្រះរាជបញ្ជាទូលបង្គំជាខ្ញុំសូមព្រះរាជអនុញ្ញាតនាំអ្នកនិងកូនស្រីចូលគាល់ក្រាបទូលឲ្យចូលមកចោះកណាត់ថ្លៃពិសេស សូមទ្រង់មេត្តាប្រោសខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំក្រាបទូល ល្អហើយនេះជាកូនស្រីមែនទេ ព្រះពរម្ចាស់ ដោយតែលោកមេតបពុទ្ធសាសនាប្រាប់ថាស្អាតផុតអស់ស្រីនាងនេះពិតជាស្អាតហើយដាច់គេមែន ញឹមតិចតិចខ្ទី មើលទៀវនាងក្រោកឈរឡើងបន្តិចទៅមើល ព្រះពរម្ចាស់ខ្ទីបាច់ចំកោ
ពើម្ចាស់ក្រោបហើយយើងមានស្រីស្នំច្រើនអ្នកតែប្រៀបមិនបាននឹងទាវឡើយសំណាងល្អដែលពួរជើងខាងមានកំមុំរូបស្អាតស្អាតណាបងតូមានរឿងធំហើយម្ដាយទាវបាននាំទាវមកថ្វាយដើម្បីធ្វើជាព្រះស្នំឯកហើយឈប់សិនបងស្ងប់អារម្មណ៍សិនទេនៅមុខព្រះភ័ក្ត្រព្រះអង្គយើងមិនអាចធ្វើអ្វីប្រេះប្រាស់បានទេសត្វចាបតូចមែនតែវាអាចធ្វើសម្បុកល្មមខ្លួនវារស់នៅបានអ្នកម៉ែពិតជាម្ដាយដ៏ល្អមែនអរព្រះគុណណាព្រះពរម្ចាស់ដែលមានកូនស្អាតហើយមានវាសនាខ្ពង់ខ្ពស់ជាព្រះគុណដ៏ឧត្តមឧត្តមខ្លាំងណាស់សម្រាប់ខ្ញុំម្ចាស់និងកូនស្រីដែលព្រះករុណាជាអង្គម្ចាស់ជីវិតដំកល់លើត្បូងប្រទាននៅពេលនេះក្រាបទូលបាច់គុំអត់ណាកូនមើលលោកជាវាវាំងលោកនិយាយតាមត្រង់មកមើលតើនាងទាវនេះស័ក្តិសមនឹងយើងដែរឬយ៉ាងណាក្រាបទូលពិតជាស័ក្តិសមណាស់ព្រះករុណាជាអង្គម្ចាស់ជីវិតដំកល់លើត្បូងព្រោះនាងទាវជាស្រីស្អាតតែម្នាក់គត់ក្នុងចំណោមស្រីជាច្រើនទូទាំងព្រះនគរក្រាបទូលមើលទៅទាវដូចជាសបូនណាព្រះពរម្ចាស់មើលទៅនាងទាវប្រហែលជាអ្នកស្រុកហើយតែមិនអីទេបន្តិចទៀតនេះលោកមើលឯកអ្នកស្មូតប្រចាំរាជវាំងនឹងមកច្រៀងឲ្យនាងស្ដាប់ហើយមើលឯកគេច្រៀងពីរោះណាបងស្រណោះសំដីតែស្រួនពីស្អីវិចាផ្ដាច់ប្រងបងស្រណោះសំដីតែស្រួនពីស្អីវិចាផ្ដាច់ប្រងអូនបានសន្យាអូនបានសន្យាតស៊ូអោណាថ្វាយតស៊ូនឹងថ្ងៃអូពេលនេះស្រីភ្លេចមាយាទមានល្បិចអស់ក្ដីអាឡ័យពេលនេះស្រីភ្លេចមាយាទល្បិច
ស្រីនាងកាត់ផ្ដាច់ស្រីនាងកាត់ផ្ដាច់និស័យអោណាថ្លៃអើស្រវាស្នំមកស្នំសំរងផ្លែចិត្តអាត្មាសម្រាប់ផ្លែចិត្តអាត្មាប្រៃអូនចិត្តសាវាអូនចិត្តសាវាម្លេះស្រីអើយអោណាថ្លៃអើភ្លេចប្តីបាត់ស្នាអូនចង់បានស្រីនាងសំងំភ្លេចពាក្យស្បង់ស្បាយអូនចង់បានបុណ្យធំស្រីនាងសំងំភ្លេចពាក្យស្បង់ស្បាយអូនភ្លេចដៃធ្នមអូនភ្លេចដៃធ្នមក៏ជូនអូនអត់ដែរ សូមឲ្យស្នេហារបស់យើងថិតថេរជាអមតៈបងទុំអូនស្រឡាញ់បងខ្លាំងណាស់ចាត់ធ្វើយ៉ាងម៉េចឲ្យបាត់ងារបងទុំក្រសោបកាយប្រឡោមចិត្តបងទុំដៃរបស់បងមានមុនអ្វីថៃណាចិត្តអាត្មាប្រៃអូនចិត្តសាវាអូនចិត្តសាវាម្លេះស្រីអើយអោណាថ្លៃអើភ្លេចស្ដីបាត់ស្នាអូនចង់បានបុណ្យធំស្រីនាងសំងំសំងំភ្លេចពាក្យស្បត់ស្បាយអូនភ្លេចដៃធ្នមអូនភ្លេចដៃធ្នមអើយគូតាអូណាថ្លៃអើយស្នេហ៍បុណ្យរីជាអូនមិនក្បត់ចិត្តបងទេបងទុំពីរោះណាស់ពីរោះណាស់ស្ដាប់ហើយពិតជាជក់ចិត្តមែនមិនតែប៉ុណ្ណោះដូចជាមានអត្ថន័យ
បង្កប់រឿងពិតនៅក្នុងបទចម្រៀងនេះតើមែនទេមែនទេលោកជាវាវាំង ព្រឹកកណាថ្លៃពិសេសបទនេះខ្ញុំធ្លាប់ឮពីមុនមកទេស្ដាប់ទៅគួរឲ្យសំណោកសំណោកណាស់ក្រាបទូលបទចម្រៀងថ្មីមិនដែលឮធ្វើឲ្យនាងទាវស្រក់ទឹកភ្នែកពិតជាអស្ចារ្យណាស់យ៉ាងម៉េចទៅឲ្យលោកជាវាវាំងយ៉ាងម៉េចលោកជាវាវាំងពីរត់ដល់ថាស្លាប់ហើយអូយព្រះប៉ម្ចាស់បទចម្រៀងថ្មីគួរឲ្យសំណោះសំណោកមែនទេទុំមែនទេប្រកាសណាថ្លៃពិសេសអត្ថន័យពិតរបស់ចម្រៀងបានសម្ដែងចេញយ៉ាងពីរោះជាប់ចិត្តព្រោះតែទឹកភ្នែកដូចជាបាក់វាំងននបេះដូងឲ្យគេឯងឃើញប្រាប់ការពិតភ្លាមមកនាងទាវជាសង្សាររបស់ឯងមែនទេប្រាប់ការពិតភ្លាមមកក្រាបទូលប្រកាសណាថ្លៃពិសេសគ្រប់យ៉ាងគឺជាការពិតទាំងអស់ដោយដែលព្រះអង្គទ្រង់ជ្រាបក្រាបទូលទាវគឺជាបេះដូងថ្លើមប្រមាត់របស់ទូព្រះបង្គំយើងទាំងពីរបានក្លាយជាស្វាមីភរិយានឹងគ្នាទាំងកាយនិងបេះដូងមិនថាជាតិនេះឬជាតិណាទូព្រះបង្គំបានស្បត់ស្បែកសច្ចានិងរួមរស់ជាមួយគ្នាលុះគ្រាអវសានក្រាបទូលទាវឆ្លើយការពិតមកមើលរឿងដែលទុំនិយាយគឺជាការពិតទេយើងមិនយកទោសនាងទេព្រះករុណាជាអម្ចាស់ជីវិតដំកល់លើត្បូងជុំជ័យកូនខ្ញុំម្ចាស់និងបងទុំពិតជាបានស្រឡាញ់គ្នាហើយបានស្បស្បាយនឹងគ្នាថានឹងរំជីវិតតែមួយទោះត្រូវស្លាប់លំបាកវេទនាយ៉ាងណាសូមប្រាថ្នារួមរស់នៅគ្នាគ្រប់ជាតិបើអើយទោះស្រឡាញ់គ្នាវិញកាលស្រឡាញ់គ្នាគ្រប់ជាតិអញ្ចឹងទើបតែត្រឹមត្រូវយើងមិនបំបាច់បំបាក់ស្នេហាពួកឯងទាំងពីរនាក់ទេមើលឯងនិងនាងទាវមានសេចក្តីក្លាហានហ៊ានសារនៅស្នេហាពិតធ្វើឲ្យមនុស្សគ្រប់គ្នាបានយល់ពីតម្លៃនៃសេចក្តីស្នេហាបរិសុទ្ធយើងនឹងប្រទានមង្គលការដល់អ្នកទាំងពីរដើម្បីឲ្យស័ក្តិសមនឹងកិត្តិយសអ្នកទាំងពីរចូលមកនេះមិនបាច់មកនិយាយថាខ្លួនត្រូវទេខ្ញុំមិនចង់ស្ដាប់អ្វីទាំងអស់បាក់មុខបងទាំងកិត្តិយសដុំមានតែត្រូវស្លោចូលគ្នាវាគ្មានទៀតទេតែជីមិនស្វាគមន៍តែទៀតទេលោកម្ចាស់នេះគឺជាព្រះរាជបញ្ជាដែលមិនអាចជំទាស់បានខ្ញុំក៏ចុកឈាមណាស់ដែរកូនទាវត្រូវមានបុណ្យខ្ពស់ផុតអស់ទាំងស្រីបើជាបានតែអត់ទៅមនុស្សខ្ចាត់ព្រាត់ទៅវិញមិនដឹងជាវាមកតាក់តងកូនទាវតាំងពីពេលណាបើជាវាប្រហើនមកអូតអាងថាកូនទាវជាប្រពន្ធរបស់វាតើតែព្រះករុណាប្រោះប្រទានឲ្យវាដូចនេះលោកម្ចាស់ខ្ញុំសូមវល់លោកម្ចាស់លោកម្ចាស់រកវិធីជួយខ្ញុំផងទៅលោកម្ចាស់ខ្ញុំសូមវល់លោកម្ចាស់
ឆ្លាំងកញ្ចុះហា ចាអូយហើយនេះចុះនៅមកឲ្យហើយធ្វើអីយ៉ាង ចុះនៅឯណាកញ្ចុះឯណាចុះ ចេញទៅក្នុង ចា លៀបល្មៀតអញ្ចឹងទៅស្បែករបស់កូនភ្លឺឲ្យរលោងលោកអ៊ំកុំពិបាកចិត្តខ្លាំងពេកប្រយ័ត្នឈឺទៅពិបាកជាងនេះទៀតណាលោកអ៊ំអូនទាវខ្ញុំក៏បារម្ភខ្លាំងណាស់ដែរយើងត្រូវប្រើវិធីចុងក្រោយរបស់យើងមកមកស្លាប់ខ្លួនតែរបស់គេទៅស្រឡាញ់មែនណាចង់ទៅណាស្ត្រីមានរូបសម្ផស្សជាសម្បត្តិមានបុណ្យកុសលជាព្រាងវាសនារហូតក្លាយជាក្តីប្រាថ្នារបស់ព្រះរាជាដែលមានការច្រណែននន្ទាពីក្រមុំទូទៅតែព្រោះក្តីករណារបស់ព្រះអង្គដែលធ្វើឲ្យស្នេហាយើងសំតាមបំណងតែពីបេតជាយកការសួរមកប្រឡាក់ធូលីទៅវិញទេគ្មាននរណាម្នាក់ធ្លាប់បដិសេធក្តីស្រឡាញ់ដែលមានចំពោះមុខបានទេទាវមានក្តីសុខណាស់ដែលបានរស់ក្បែរបងហើយចិត្តនេះប្រាថ្នាសូមមានស្នេហាតែមួយចិត្តមួយថ្លាមមួយរហូតអស់មួយជីវិតបងគ្មានទ្រព្យសម្បត្តិអ្វីក្រៅពីទឹកចិត្តនិងបេះដូងរបស់បងដែលមានឲ្យទាវទេហើយនេះជាផ្កាដែលចេញពីទឹកចិត្តរបស់បងសូមប្រគល់ជូនដល់អ្នកដែលស្រឡាញ់អស់ពីបេះដូងរបស់បង